ការប្រកួតពេញតង់រវាងក្រុមតាក៏មានការគ្រប់ភ្លេងជាតិបាទនៃព្រះរាជាណាចក្រកម្ពុជាបាទរៀងរាល់ការប្រកួតទាំងអស់បាទនៃបាក់ក្របខណ្ឌបាលីកម្ពុជាកម្ពុជាបាទឬក៏មិត្តហ្វូនកម្ពុជាលីកបាទតែប៉ុន្តែគ្រប់ទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជានឹងមានទាំងការប្រកួតបាទពីរង្វាន់សម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែនបាទពីទាំងថ្នាក់ខេត្តហើយថ្នាក់ជាតិទៅទៀតបាទចឹងថ្ងៃនេះក្រុមម្ចាស់ផ្ទះបាទទី2អាមីឯកសន្តានអាវពណ៌ក្រហមខោក្រហមស្រោមជើងពណ៌ខៀវគណៈដែលក្រុមភ្ញៀវអង្គរ Tiger អាវសខោសស្រោមជើងទឹកក្រូចកាលនេះគឺជាឱកាសវគ្គទី1បាទចេញពីកីឡាករ Iago Bento Fernandez ប៉ុន្តែបាទជួយបានបាទដោយអ្នកចាំទីគឺពេជ្រតារាហើយរុញចេញមកវិញបាទខ្សែបំរើបាទញៀនសូស៊ីដានក៏យកបាល់ឡើងមកខាងលើទាញបាទផុតឡើងមកវិញមួយសាចាំមិនថាជួយសង្គ្រោះបាទឱកាសបាទត្រង់ចំណុចនេះឱកាសបន្តទៀតបាទពី Taffy Ami FC បាទតែព្យាយាមបាទក្នុងការជីក្នុងការប៉ុនប៉ងរកគ្រាប់បាល់កាលនេះគឺការលើកចូលទៅល្អមែនតែនពីញៀនសូស៊ីដានតែតែតបាទមិនបានសម្រេចបាទពីក្លាករីអូសាគូម៉ានេះបាទរូបភាពយឺតៗសារជាថ្មីញៀនសូស៊ីដានលើកទៅហើយក៏តែតមកក្បាលនេះគឺធ្វើមិនបានសម្រេចទេបាទក្លាករជប៉ុនរីអូសាគូម៉ាសារជាថ្មីម្ដងទៀតបាទ Taffy Ami FCបាទការត្រង់ចំណុចនេះគិតថានឹងមានក្របបាល់ទៅហើយប៉ុន្តែការសហការជួយមកពីខ្សែការពាររបស់ Tiger នឹងល្អមែនតើយ៉ាងហើយខកខានបាទខកខានក្នុងការរកក្របបាល់នៅក្នុងវគ្គទី1បាទហើយឱកាសល្អល្អនៅសល់ច្រើនបាទសម្រាប់ការប្រកួតនេះបាទ45នាទីដំបូងតែមិនមានក្របបាល់សុទ្ធបញ្ចូលទីគ្នាទេបាទជាក់ស្ដែងកន្លែងនេះយើងឃើញបាទឡើងមកហើយក៏តែបាទដោលចេញមកដោយអ្នកចាំទី45នាទីវគ្គទី1លោករ៉ូសាការីនផ្លុំកញ្ចែបញ្ចប់ការប្រកួតដល់លទ្ធផល0ទៅនឹង0ចូលមកដល់ការប្រកួតក្នុងវគ្គទី2តែការប្រកួតនៅក្នុងបើវគ្គទី2បាទប្រិមត្តទស្សនិកជនកន្លែងនេះកន្លែងនេះហើយដែលជាឱកាសរបស់យូតាគីគូជីសោកស្ដាយមែនតើយូតាគីគូជីដែលផ្លាស់ប្ដូរចូលនៅវគ្គទី2ជំនួសបារូម៉ារីយ៉ូរីជីណាដូអាល់វេសតែខកខានបាទការសុទ្ធបញ្ចូលទីនាំមុខផ្ទុយទៅវិញក្រុមភ្ញៀវគឺអង្គរ Tiger ធ្វើបានសម្រេចទីការតែតបញ្ចូលទីរបស់ខ្សែបំរើលេខ19តាលេកូម៉ាក់ស៊ីមលោកអាគីហេរ៉ូកាតូសบายចិត្តមែនតើបាទសบายចិត្តមែនតើក្នុងការអមជាមួយក្រុមបាទធ្វើដំណើរមកការរាជធានីភ្នំពេញសម្រាប់ការប្រកួតនៅជើងទី2នេះមានរូបភាពយឺតៗសារជាថ្មីបាល់ច្រងហើយក៏ហក់តែតជុចមួយកន្លែងនេះបាទបាល់ទៅបុកជាមួយនឹងបង្គោលទីក៏ឡងចូលទៅក្នុងសំណាញ់ទីបើកការនៅមុខ1ទល់នឹង0បាទត្រង់កន្លែងនេះគឺធីម៉ូធីបាទត្រូវបានរំខានបាទដោយខ្សែការពារបាទគឺកីឡាករលេខ3ស្រាំងសុជីដែលត្រូវតែបដូរចូលហើយច័ន្ទយងហាជាអ្នករับរងបាល់11ម៉ែត្របាទបានសម្រេចបាទក្នុងការបាទតាមបាទស្មើវិញបាទ1ទល់នឹង1បាទតាមស្មើវិញបាទក្នុងលទ្ធផលបាទ1ទល់នឹង1ចឹងការប្រកួតរៀងស្ងប់ស្ងាត់វិញបាទបន្ទាប់ពីការសុទ្ធបញ្ចូលទីរបស់បាទកីឡាករច័ន្ទយងហានៅក្នុងនាទីទី70ដែលជាបាល់ពីនៃ11ម៉ែត្របន្តមកទៀតប្រិមត្តទស្សនិកជនជាទីមេត្រីអតាជាស៊ីនេះកន្លែងនេះដូចបាទលោកចន់ទឹកថាដែងខ្លួនយូរពេកបាទខកខានទៅហើយដោយជួយសង្គ្រោះបានវិញបាទដោយខ្សែការពារវងវិចិត្របន្តយ៉ាងណាក៏ដោយបាទកន្លែងនេះគឺបាល់ជួយបានពីវងវិចិត្រហើយក៏សាល់បាល់ជ្រុងបន្តទៀតប៉ុន្តែបាល់ជ្រុងធ្វើមិនបានសម្រេចទេប៉ុន្តែត្រង់ចំណុចនេះវិញដែលជាបាល់ free kick ដាក់អស់ចាមែនទែនបាទសម្រាប់អង្គរ Tiger បើកការនៅមុខសាជាថ្មីម្ដងទៀតដោយប្រធានក្រុម Dark Crush នៅក្នុងនាទីទី82រូបភាពបាល់ free kick ក្រៅប្រអប់មកជើងមកនេះអូយគ្មានសល់ស្អីទេអាណិតបាទពេជ្រតារាដែរដែលព្យាយាមជួយសង្គ្រោះបាននេះធ្លាក់មកវិញចង្កាប់ចង្កល់ក៏នៅតែមិនអាចមកជួយសង្គ្រោះបានបាទសម្រាប់ការប្រកួត45នាទីវគ្គទី2ក៏ដូចជា90នាទីពេញបញ្ចប់ក្រុមភ្ញៀវកោ Tiger រកបានជ័យជំនះ2ទល់នឹង1មុននឹងបន្តទៅកាន់ទឹកដីក្រុមគិរីវង្សសុកសែនជ័យសម្រាប់ចុងសប្តាហ៍